បន្ទប់គេងមានការដេកស្ទាយខុសៗគ្នាប៉ុន្តែមានសោភ័ណភាពម្យ៉ាងម្នាក់ទស្សនាទិដ្ឋភាពពិតនៃការបញ្ចប់គម្រោងតុបតែងផ្ទះជូនអតិថិជនពីខាង Kelly ដេកយើងគម្រោងមួយនេះមានទីតាំងស្ថិតនៅបុរីជ័យឧត្តមដែលខាងអតិថិជនយើងបានទទួលកញ្ចប់ដេកមួយផ្ទះពេញតែម្ដងមានតែកន្លែងទទួលភ្ញៀវ ដេកទូតាំងទូរទស្សន៍មានទាំងការដេកជញ្ជាំងមើលមកឆ្វាយតែម្ដង ដេកឈុតទូចង្ក្រានជាដើមនេះគឺជាការដេកចំផ្ទាល់ដីនៃគេហដ្ឋានអតិថិជនយើងសម្ភារៈដែលយើងបានប្រើប្រាស់គឺមានគុណភាពខ្ពស់ធានាជូនអតិថិជនចូលមកដល់បន្ទប់គេងមានការដេកស្ទាយខុសៗគ្នាប៉ុន្តែមានសោភ័ណភាពម្យ៉ាងម្នាក់ខាងយើងបានដេកបន្ទប់គេងចំនួន4ផងដែរក្នុងបន្ទប់នីមួយៗមានការដេកជញ្ជាំងក្បាលគ្រែទូដាក់សម្ភារៈតុសម្អាងមាន LED ដូរពណ៌បានទូតាំងទូរទស្សន៍ជាមួយនឹងទូក្បាលគ្រែជាដើមសម្រាប់ព័ត៌មានលម្អិតលោកអ្នកអាចទាក់ទងមកខាងយើងឥឡូវនេះបាន។